ប like okay, on yeah. so so ាទសូមស្វាគមន៍ដល់អ្នកគ្នាបាទសូមស្វាគមន៍មកកាន់ការសាស្ត្របញ្ញានៃរបស់សកលវិទ្យាល័យសេរ៉ប់បាទអូខេថ្ងៃនេះយើងនៅបន្តរៀននៅមុខវិជាម៉ាក្រូសេដ្ឋកិច្ចណាជាបន្តបាទណាហើយដែលយើងថ្ងៃនេះគឺរៀននៅក្នុងមេរៀនទី4បាទមេរៀនទី4ដែលតពីអឺคลิปវីដេអូទី1បាទណាអញ្ចឹងយើងមកចូលបន្តនៅលើคลิปវីដេអូទី2នេះបាទណាបាទ អីចឹងយើងនឹងចូលទៅកន្លែងដែលយើងត្រូវតពីคลิปទី1បាទ โอเคបាទណាឥឡូវចឹងថ្ងៃនេះយើងមកបន្តណាតទៅពីคลิปមុនបាទនៅក្នុងមេរៀនទី4នៃមុខជាម៉ាក្រូសេដ្ឋកិច្ចដែលយើងពីការប្រើប្រាស់ការចំណាយប្រើប្រាស់នឹងការវិនិយោគបាទក្រុមហ៊ុន Samsung Investment បាទណាអូខេណាចឹងដូចយើងដឹងណាការវិនិយោគនឹងការចំណាយប្រើប្រាស់នឹងគឺសិតតែជាធាតុដែលសំខាន់ណានៅក្នុងម៉ាក្រូសេដ្ឋកិច្ចណា ហើយទាំងពីរនេះគឺវាជួយឲ្យជំរុញឲ្យមានកម្លាំងសេដ្ឋកិច្ចខ្លាំងជាងគេបាទអូខេបាទអញ្ចឹងណាឥឡូវយើងមកតពីមុនឥឡូវយើងមកដល់ដែលយើងត្រូវចាប់ផ្ដើមថ្ងៃនេះគឺតទៅនឹងទំនួលលើការចំណាយបន្តថែមចំណាយចំណាយប្រើប្រាស់បន្តថែមហើយនឹងទំនួលលើការសន្សំបន្តថែមរបស់អ្នកចំណាយអ្នកប្រើប្រាស់អ្នកប្រើប្រាស់បាទអូខេអញ្ចឹងអឺ ព <Sega Come on chapter 17> <Lausanghi> ីមកយើងមើលលើតំនូលលើការចំណាយប្រាប្រាស់បន្ថែម marginal propensity to consume បាទនេះ marginal propensity to consume បាទអូខេនេះអញ្ចឹង marginal propensity to consume នឹងគឺជាផលធៀបរវាងណាការប្រែប្រួលណានៃចំណាយប្រាប្រាស់ណាឬក៏ណារវាងបម្រែបម្រួលនៃចំណាយការប្រាក់អាសំទោសសំឡេងចំណាយប្រាប្រាស់បាទ consumption បាទ data data series បាទ tip ជាមួយនឹងបម្រែមរួលនៃប្រាក់ចំណូលបាទ data y data f c ហ្នឹងគឺ c តាងដោយ consumption ឬចំណាយប្រើប្រាស់ណាហើយ v គឺជាចំណូលដំណាងឲ្យចំណូលបាទអញ្ចឹង data c ចែក data y ហ្នឹងគឺជា mpc បាទ mpc បាទហើយវាក៏ជាវាក៏ស្មើនឹង b ដែរដែល b ហ្នឹងគឺជាមានគុណតបទៅក្នុងអនុគមចំណាយប្រើប្រាស់ consumption function ដែលយើង តំណាងដោយ C ស្មើ A + 2Y ហ្នឹងឯងណា A + B Y ហ្នឹងបាទណាហើយ MPC ណាណាវាបង្ហាញពីអីបាទ MPC វាបង្ហាញពីបាទអឺចំណាយណានៃចំណូលក្នុងអាឯកតារូបិយវត្ថុណាជា1ដុល្លារឬក៏មករៀលណាមករៀលខ្មែរឬមកដុល្លារឬក៏មក10000រៀលអញ្ចឹងទៅបាទណាដែលមានទំនោរទៅលើការចំណាយបន្ថែមណាមានន័យថាតើក្នុង1ដុល្លារឬក៏ក្នុង10000 ហើយយើងនិយាយមករៀលកន្លោបតាច់ពេកណាក្នុង10000ដែលគាត់រកបានបន្ថែមណាតើគាត់មានទំនោរទៅរកការចំណាយបន្ថែមប្រមាណបាទណាប្រមាណបាទឬក៏ក្នុងដុល្លារដែលគាត់នៃចំណូលឲ្យគាត់កើនគាត់មានកំណើនហ្នឹងណាតើគាត់នឹងមានទំនោរទៅរកការចំណាយប្រើប្រាស់ប្រមាណបាទប្រមាណប្រមាណសេនអ៊ីចឹងទៅណាបាទ โอเคណាអញ្ចឹងអាណឹងអត្តន័យរបស់វាណាអញ្ចឹងដល់ពេលយើងគេសួរអត្តន័យកុំកុំកុំភ្លេចចេះបកស្រាយផងបាទអត្តន័យគឺចង់និយាយអញ្ចឹងណាអង្គពីស៊ីបង្ហាញចំណាយនៃប្រាក់ចំណូលក្នុងឯកតារូបិយធុកដែលត្រូវដែលមានទំនោរណាដែលមនុស្សយើងចង់ចាយបន្ថែមមានទំនោរចាយបន្ថែមហ្នឹងគឺប្រមាណបាទណាអូខេអញ្ចឹងបាទឥឡូវយើងមកមើលអនុគមចំណាយប្រើប្រាស់របស់យើងណាប្រហែលថាយើងមាន អ uh, uh, ,fr uh, ឺចំណូលសរុបនេះតាងដោយ aggregate consumption តាងដោយ Y aggregate consumption នឹងតាងដោយ C ហ្នឹងបាទណាមានទិន្នន័យរបស់វាហ្នឹងហើយតាមរយៈហ្នឹងគឺយើងអាចបង្កើតជាអនុគមន៍ដំណើរការអាសំដៅអនុគមន៍ចំណាយប្រើប្រាស់របស់យើងបាទណាដែលចេញពីទិន្នន័យហ្នឹងយើងបង្កើតបានជានេះអនុគមន៍ចំណាយ C ស្មើនឹងដែលយើងស្មើជាមួយនឹង A + B Y នោះបាទណាយើងអឺ ដែលយើងគ្លបឃើញពីមុនមកនេះបាទគឺអីណា C បាទ C បាទ C ស្មើនឹងបាទ A បាទបូកឲ្យបាទបូក BY បាទ BY បាទបី BY ណាបាទអញ្ចឹង A គឺជាចំណុចស្កាត់នេះចំណុចត ael នេះនេះចំណុចនេះបាទណាបាទ គេអស់ត្បាតទេបាទចំណុចហ្នឹងបាទណាបាទដល់ចំណុចហ្នឹងឯងនេះណាបាទនេះណាអញ្ចឹង C របស់យើងនេះយើងរកឃើញស្មើ100បាទហើយ B របស់យើងគឺ0.75បាទអញ្ចឹងនេះមានគេថាវាកាត់អ aggregate consumption ហ្នឹងអជំនាញអឈរហ្នឹងបាទដោយត្រង់ឡើង100ហ្នឹងបាទអញ្ចឹង បាទហើយអានេះណាបំរែបំរួលនៃអឺនៃចំណាយជាមជ្ឈុំគឺ0.75ហើយបំរែបំរួលនៃចំណូលគឺ100អញ្ចឹងទៅណាអឺយើងរកទៅយកនេះចែកនេះទៅយើងឃើញ0.75បាទណាបាទនេះបាទអូខេអញ្ចឹងដើម្បីក ्ञ ាណីហ្នឹងគឺអាចណាបាទហើយដល់ពេល MPC គឺស្មើនឹងនឹងឯងណាស្មើជាមួយនឹងអឺ ប i នឹងឯង0.75ណាចាំ MPC ស្មើប៉ុណ្ណឹងណាបាទ MPC ស្មើនឹងប៉ុណ្ណឹងណាយើងអាចរោសរុបរួមអញ្ចឹងឬយើងអាចរោមួយមួយបាទណា MPC ស្មើនឹង0ណាអឺបាទបាទ MPC ស្មើនឹងបាទ 0.75កន្លែងហ្នឹងបាទណាបាទយេ0.75បាទណាបាទ0.75អញ្ចឹងមានន័យថាម៉េចកន្លែងហ្នឹងមានន័យថាម៉េចណាអត្តន័យវាគឺមានន័យថាប្រសិនបើមានចំនួនកើនថែមណានៅពេលដែលយើងមានកំណើននៃចំនួន1ដុល្លារបន្ថែមអ្នកប្រើប្រាស់នឹងមានទំនោរចាយបន្ថែមចំណាយប្រើប្រាស់បន្ថែមចំនួន0.7 0.75ដុល្លារឬក៏75សេនបាទ0.75ដុល្លារនេះគឺឬក៏75សេនណាបាទណាគឺមានអីអញ្ចឹងបាទមានអីអញ្ចឹងបាទបាទមានអីអញ្ចឹងបាទណាអូខេឥឡូវយើងទៅមើលបាច់បានយើងករណីចិនចាក់អង្គមអញ្ចឹងបាទអញ្ចឹងយើងនឹងកាហាញការករណីនោះនៅក្នុង Excel បាទ Excel ណាដើម្បីយើងអាចធ្វើយើងអាចធ្វើដោយដៃយើងធ្វើតាម អឺកណីដៃដៃក៏បានណាបាទអញ្ចឹងអត់អីទេយើងធ្វើ Excel ហ្នឹងដៃដូចគ្នាទេបាទណាអូខេឥឡូវយើងមកមើលនេះគូបន្ទាត់ហ្នឹងមិនអីមិនអីអូខេអញ្ចឹងខ្ញុំបង្ហាញបាទណា

បាទអញ្ចឹងអូម៉ាយើងមានចំណូលអញ្ចឹងនេះណាចំណូលមិញហ្នឹងបាទ aggregate income មិញតាំងដល់ Y បាទអឺណាមានអញ្ចឹងហើយ consumption តាំងដល់ C ហ្នឹងរបៀបហ្នឹងបាទអញ្ចឹងយើងរក data Y ណាបាទយើងត្រូវរក data Y បាទអញ្ចឹង data Y របស់យើងគឺអឺណា data Y មានន័យថាយើងយក Y អាថ្មីដកអាចាស់ថ្មីដកអាចាស់មកហ៎ អ uh, ត -да ់ទី២ដល់ទី១ណាទី៣ដល់ទី២យើងហោហែមកហ្នឹងគឺ data view ហ្នឹងអាទី១ដល់ទី0វាប្រចាយទេអត់មានអីទេបាទអញ្ចឹងមិនអាចទេណាអញ្ចឹងយើងមកធ្វើត្រឹមទី២ដល់ទី១តែម្ដងទៅបាទណាមានបាទអូខេបាទណានេះយើងយក80ដកឲ្យអាមុនហ្នឹងមកបាទយក cell ហ្នឹងដកអា cell មុនមកបាទហើយយើងអញ្ចឹងយើងមានតែថាយើងរូបមុនហ្នឹងវាត្រូវដូចគ្នាអញ្ចឹងយើងទាញមកមកណានេះ អានេះគឺអានេះដកអាមុនហ្នឹងបាទណាបាទអញ្ចឹងយើងយកពីហ្នឹងមកបាទដល់ពេលកុំសាំសិនចឹងដែរយើងធ្វើចឹងដូចគ្នាបាទណាបាទគឺអាបាទណាបាទគឺអាកុំសាំសិនទី2ដកទី1មកបាទទី1មកបាទអូខេហើយយើងតម្លាក់រូបមន្តហ្នឹងមកបាទណាដូចគ្នាទេបាទយើងត្រូវនេះយើង អឺបន្ទាប់នឹងយើងយកអាហ្នឹងដកអាមុនហ្នឹងបាទណាបាទអូខេបន្ទាប់មកយើងត្រូវរកមជាមណាមជាមទាំងអស់មកបាទអានេះក៏រកមជាមនេះរកមជាមនេះរកមជាមតាមបីអីដើម្បីករណីបន្តបន្តទៀតណាមជាមមានតែម៉េចយើងត្រូវបូកទាំងអស់ចৌគ្នាហើយចែកចំនួនអឺអ្នកដែលមានចំនួនចំណាយប៉ឹងណាចំនួនមនុស្សឬក៏ចំនួនអ្នកដែលមានចំនួនចំណាយអញ្ចឹងបាទណាបាទអញ្ចឹងយកមកណាយើងយើងបូកសិនណាយើងបូកបាទណា xăm mà và bột cả lệ tơ giống như ai bột bàn mà và bột đá và bột trộn thì tầng on mà và nhé và nhé bột trộn mà này nhé và cái chân dương chân bột chân đó bột xong nó và hỏi chấm rồi mà sum và nhé anh ấy tô tàu và nó tô tàu ok anh ấy okay. cái mà sum và average và nhé សរុបមកវាមកជុំនៃទាំងអស់ហ្នឹងបាទអញ្ចឹងនៅរាល់ជុំគឺយើងយក total ឡើងមកបាទចែកជាមួយនឹងចំនួនរបស់វាមកបាទអីយ៉ាបាទ total មកចែកបានណានេះចែកយើងមើលនេះប្រហែល1 2 3 4 5 18បាទ18អញ្ចឹងយើងចែកនឹង8មកបាទណា shit នេះបាទចែកនឹង8មកបាទ8មកបាទនេះចែក8នេះបាទណា enter មកបាទណាបាទហ្នឹងជា average ហើយណាហើយយើងចង់អញ្ចឹងអានេះដូចគ្នាយើងអស់សរុបផលមកបាទអស់រួមផលមក យ៉ាងហ្នឹងវាចែកនឹង8អានេះក៏ចែកអូប៉ុន្តែអានេះយើងអត់ចែក8ទេដោយសារឯនេះវាតែ7ទេវាដក1ព្រោះអីអត់មានលឺនេះទេណាបាទយើងចែកតែ7ទេបាទចែកតែ7មកបាទបាទចឹងយើងអោចចឹងមកគឺអាហ្នឹងដូចគ្នាហែបាទយកអាហ្នឹងមកចែក7ដែរបាទណាបាទនេះក៏យើងក្នុង Excel យើងកុំឲ្យពិបាកធ្វើអញ្ចឹងច្រើនយើងហៅ Average ហ្មងបាទដាក់រូបមន្ត Average មកបាទណា Average បាទនេះ Average នៃអាទាំងអស់ហ្នឹងបាទណា អះចឹងមកបាននេះគឺដូចគ្នាអត់បាទដូចគ្នាតាណាដូចគ្នាអត់បាទណាអូខេហើយនេះចឹងដែរយើងអាចអស់បើណែគ្រាន់តែ every នេះខុសគេបាទណាដោយសារតែវាធ្វើការនោះបើណែវាវាវាអត់នេះទៅវាបូកតាណានេះដែរទេណាបូកតាណាធ្វើសូននឹងដែរទេបាទណាបាទអូខេដូចតែយើងបូកទាំងអស់ចឹងវាគិតទាំងអស់បាទណាអូខេ បាទបាទអញ្ចឹងដល់ពេលយើងចែកនឹង7គឺវាអីហ្នឹងចែកនឹង7គឺអេវរេជរបស់វាហ្នឹងដល់ពេលយើងរកអេវរេជយ៉ាងម៉េចដែរអេវរេជក៏បាទអូខេយើងតលាក់មកត្រឹមនេះមកចំរបស់វាបាទណាព្រោះអត់បាច់ដល់លើហ្នឹងទេព្រោះវាបូកមួយ0ក៏អញ្ចឹងទៅដែរទេបាទយល់ទេហូហូហូ បាទណដូចគ្នាទេបាទណហើយអេបរេកក៏បានយើងបូកហើយយើងចែកនឹងចំនួន observation របស់យើងនឹងណចំនួនអឺអ្នកដែលមានចំនួនអញ្ចឹងបាទណបាទអញ្ចឹងកណៈយើងបានអញ្ចឹងធ្វើមិនទៀតបាទធ្វើមិនទៀតយើងរក B ហៅ B ណហៅហោរីសបាទហោនេះនេះហៅ B តម្លៃ B នេះបាទណបាទនេះ B នេះបាទណណព្រោះអឺសមីការយើងមិននេះសមីការយើងគឺ បាទសមីការយើងគឺបាទ C ស្មើនឹង A + BY ណា BY បាទ BY បាទ C នេះគឺ consumption របស់យើងយើងក៏អាចសរសេរបានទៀតថា C បាទ C បាទនឹងគឺមកជុំនៃ C បាទណាបាទណាមកជុំនៃ C ស្មើជាមួយនឹងអឺលោកបាទ បាទជុំនេះ C ស្មើនឹង A hat A hat ហ្នឹងគឺតម្លៃប៉ាន់ស្មើនឹង A ហ្នឹងបាទហើយបូកនឹង B hat បាទណាតម្លៃប៉ាន់ស្មើនឹង B គុណជាមួយនឹង Y bar Y bar បាទណាអូខេអញ្ចឹងឥឡូវយើងត្រូវរកអីត្រូវរក B hat ណា B hat បាទណាអូខេអញ្ចឹង B hat របស់យើងអូខេឥឡូវ B hat របស់យើងខ្ញុំថាខ្ញុំរក line នេះចុះណា line នេះចុះណាអញ្ចឹងខ្ញុំមិនសេថា B hat អញ្ចឹងទៅបាទណា we had គឺតម្លៃប៉ាន់ស្មាននៃ B បាទណាអញ្ចឹងថ្ងៃប៉ាន់ស្មាននៃ B គឺគេ data C ចែក data Y មិញណារូបមន្តយើងមិញ data C ចែក data Y បាទអញ្ចឹង data C ចែក data Y នេះមកបាទណាឃើញ0.15ណាឃើញអត់បាទដល់ពេលយើងបានហើយយើងនេះយើងនេះមានហើយយើងរកនេះរក A head វិញហើយ C bar យើងមាននេះ C bar គឺនេះបាទនេះ C bar បាទណាអឺ A weight constant

យើងនាំមក a head មកណា Shit តណា a head ស្មាននឹងអីបាទ a head មកអីណាស្មើនឹងបាទមកអីគេស្មើ c c ba បាទ c ba ដកឲ្យណែនេះទាញមែនមិនដកបាទដកឲ្យ b head

ដកជាមួយនឹងអីគេបាទដកជាមួយនឹង B B head របស់យើងនេះទៅមរឃើញបាទណាគុណជាមួយនឹងអីគេមួយនឹង V bar នេះ V bar បាទអញ្ចឹងឃើញ100ណាឃើញឃើញ100បាទណាអញ្ចឹងត្រូវមួយនេះអត់នេះត្រូវមួយនេះអត់បាទណាត្រូវគ្នាបាទណាអញ្ចឹងអឺលទ្ធផលនៅមានហៅថាការគណនានៅវិក្រយវារបៀបហ្នឹងបាទណាឃើញអញ្ចឹងធ្វើដូចមួយអញ្ចឹងណាបាទយើងធ្វើតាមដៃក៏បានណាធ្វើតាមដៃក៏បានដែរណាបាទ ok chẳng dương uh, chẳng thua điểm nắng bà à lấy dương mà sân đi dương trong thứ ta mà giang tiết là lấy thứ ta một giang tiết bà nè thứ ta một giang tiết ok tam anh xe là đã nè phần đại vi hiện lươn chưa là nắng nè ok và chẳng dương là lấy dương ai chờ, lục bình chào mình tới bà nè bà ok nhé chẳng dừng bị dừng tạm tam cái dừng thứ tam regression đó regression bà ok chẳng dừng biến tần hay đó ok dừng chỗ data và chỗ data và nhé bà data và data nhé data đấy bà nhé ok cho data tới dừng hậu mứ data analysis và đấy data analysis bà, nế. và nhé và này nhé do data analysis thông máu dương ន nee, េះចាច់ពាក regression បាទ regression បាទណាព្រឹកធំយើងកើតទៀតបាទ regression បាទណា regression បាទណាយកពាក regression បាទអូខេចាច់អូខេមកបាទណាអញ្ចឹងយើងឲ្យយើងដាក់ input y range អញ្ចឹង y range គឺសរសៃរបស់យើងនេះណាអញ្ចឹងទីទុយតយើងដឹងហើយគឺអាហ្នឹងគឺតាមសមីការ y ស្មើ a + bx ណា y ស្មើ a + b y ណា b x b x អញ្ចឹង y របស់យើងណៃនឹងគឺ c ណាគឺជាអធេរណបណាដល់ពេល x របស់យើងគឺជាអេអាយការិយអញ្ចឹងជាចំណូលបាទអញ្ចឹង consumption របស់យើងគឺវារណបវាវាពឹងផ្អែកទៅលើតម្លៃរបស់ចំណូលចំណូលបានច្រើនគេចាយច្រើនចំណូលតាច់ចាយតាច់បាទណាអូខេអញ្ចឹង c នឹងគឺជា consumption ណាយើងយក consumption អាចคลิកដល់ឈ្មោះហ្មងក៏បានបាទណាបាទ ដល់ឈ្មោះហ្មងក៏បានហើយយើងដាក់ label កាលណាយើងដាក់ click ដល់ឈ្មោះយើងដាក់ label បាទណាបាទដល់ពេល x របស់យើងគឺ income ហ្នឹងហ្មងបាទណាបាទ clear អស់វាទៅបាទអញ្ចឹងកាលណាយើងយើង select ដល់ឈ្មោះយើងដាក់ label ហ្មងអញ្ចឹងអាលើហ្នឹងវាចាត់តុកថាជាឈ្មោះហើយណាបាទជាឈ្មោះរបស់យើងឃើញនៅក្នុងនោះបាទយើងយក confidence ឯណា level នេះក៏បានយើងបាច់ក៏បានដែរបាទ ហើយ output ណា output របស់យើងមានតែផលិតផលចេញមកនឹងយើងចង់ដាក់ណាអញ្ចឹងករណីយើងអត់ដាក់វាចូល auto បន្តិចទៅ sit ថ្មីណា sit មួយទៀតអូខេឥឡូវយើងថាយើងຕ້ອງដាក់ថ្លៃនឹងដើម្បីងាយអញ្ចឹងយើងដាក់ថ្លៃនឹង sit ហ្នឹងដើម្បីយើងស្រួលរកមើលបាទណាបាទអញ្ចឹងយើងដាក់ម្ដុំហ្នឹងទៅបាទណាអូខេបាទអញ្ចឹងវាចេញហើយផលិតផលបាទណាផលិតផលណានេះណា interscept intersept ហ្នឹងអា a ហ្មងហ្នឹង intersept មិនចឹងចំណុចស្កាត់ណាបាទអូខេហើយអឺណាបាទ intersept ហ្នឹងគឺ a បាទណាណាហើយអឺ b របស់យើងហ្នឹង a a a ហ្មងគឺ100ហើយអឺណាពី b, b head របស់យើងអានេះ a head អានេះ b head ណាគឺ0.75ណាបាទ ហើយយើងចង់ដឹងថាតើ model របស់យើងនឹងល្អម្ល៉េះនៅយើងមើល p value របស់វាណាតើតម្លៃនឹងវាពិតជាខុសពី0អត់បាទណាអញ្ចឹងយើងមើលលើ p value របស់វាយើងយកដាក់ number មកព្រោះមើលបាទណាបាទណាឃើញ0 0អញ្ចឹងវាន័យថាប្រូបាបដែលអាហ្នឹងស្មើ0គឺ0ណាអញ្ចឹងវាអត់អត់0គឺតម្លៃរបស់វានេះគឺពិតវា significant គេថាតា significant ណាបាទហើយ significant អីយ៉ាងដែរយើងអាច មើលដែរទៅណាបណ្ដែវាដឹងល្អហើយពួកឯងនោះល្អហើយណាបាទណាអញ្ចឹងវា model វាយើងល្អណា air air care វាយើងក៏លេខ1មានន័យថា perfect តែម្ដងណាដំណំនងនៃលេខទាំងពីរហ្នឹងនៃចំនួនចំណាយហ្នឹងគឺវាតាក់តងមានឡើងអឺណាតាក់តងដំណំនងនេះខ្លាំងមែនទែនបាទខ្លាំងមែនទែនបាទណាអញ្ចឹងរៀបធ្វើយើងធ្វើរបៀបហ្នឹងបាទណាអញ្ចឹងរៀនសាកល្បងធ្វើផងបាទណាបាទ OK, chẳng dân chẳng hồn, anh nó cung của chân thư được khne chân đền và thư được khne những anh cung sắm của bạn đấy và thư anh cung sắm nhé, ví chẳng chân cứ anh cung sắm nhé, cung sắm dương nhé, bà dương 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 hồn sắm tới bà dương hồn sắm tới này bà bà insert time nhé, OK, lấy dân đại nên saving nhé, dân cung sắm saving, chào. បាទ saving បាទអញ្ចឹង saving យើងដឹងហើយគឺស្មើនឹង y - c បាទណា y - c ណា y នេះចំណូលដកឲ្យចំណាយណាបាទអូខេអញ្ចឹងយើងអញ្ចឹងរហូតមកបើអោចចុះក្រោមមកបើរុបមុំចុះក្រោមមកបងនេះ total អូខេនេះធ្វើនេះទេណាធ្វើនេះអូខេនេះអញ្ចឹងអាហ្នឹងក៏យើងរកមកជុំដែរណារកមកជុំដែរមកបាទណាអូខេយើង total មកបាទណា

បន្ទាប់ដែរយើងឲ្យវាត្រូវណាបាទណាដូចគ្នាណាណាអូខេណាអញ្ចឹងដល់ពេលយើងចង់រក data va data s ទៀត data s ទៀតអូខេ data ព្រោះគ្នាយើងរកអនុគមទៅការ data s បាទអានអានសំនឹងហើយរបស់ data s ទៀតមានន័យថាបំរែំបំរួលនៃការសំបាទណាបាទ data s យើងຖືដូចគ្នាណានេះយក and sum ទី2 - i ទី1បាទ- i ទី1មកបាទណាអញ្ចឹងយើងមើលសញ្ញាក្រុមត្រូវមកណាយើងមើលសញ្ញាផងបាទប្រយ័ត្ននឹងសញ្ញាណាឃើញទេដកហើយដកទៀតណាដកឲ្យដកទៀតអានេះដកប៉ុន្តែអានោះដក-បូកអានេះបូកវិញណាអញ្ចឹងអញ្ចឹងវាទៅជា100 - 80វិញអញ្ចឹងសល់20អញ្ចឹងត្រូវហើយណាបាទអញ្ចឹងយើងក្នុង Excel វាជួយយើងប៉ុន្តែនៅក្នុងការគណនា complex គិតសញ្ញាផងប្រយ័ត្នប្រយ័ត្នខុសសញ្ញាបាទ អញ្ចឹងយើងគួរតែចាស់ហ្នឹងសញ្ញាណាបាទអូខេអញ្ចឹងនេះជា data y បាទហើយយើងចង់យើងសរុបមកហើយរោមមជុំដែរមកបាទណាសរុបមករោមមជុំដែរមកបាទបាទអូខេដល់ពេលនេះយើងរោមមជុំយើងសាមយើងចែកសរុបហ្នឹងចែកជាមួយនឹង7មកព្រោះអីវាយើងនេះមានតែ7ទេបាទណាបាទណាអូខេយើងចង់នេះអញ្ចឹងក៏បាននេះដែរណា អះណាយកអេវរេចអញ្ចឹងមកបាទណាអូខេអញ្ចឹងយើងអាចរកអូម៉ាថាឥឡូវសមីការនេះសមីការ saving ណា saving ស្មើនឹងអីណាយើងអាចទៅសរសេរសមីការថ្មីមកបាទណាអាសមីការថ្មីគឺ S ស្មើនឹងបាទ S ស្មើនឹងអូម៉ាថា알파ចុះណា알파알파 head អញ្ចឹងទៅបាទណាបូកជាមួយនឹង beta ណា beta បាទ beta y បាទ beta y មានន័យថាការអន្សំជាអនុគមនៅចំនួនចំនួនមានច្រើនអន្សំច្រើនចំនួនមានតិចអន្សំចិចបាទណាបាទអូខេនេះអញ្ចឹងអឺមានន័យថាយើងអាចសេះបានទៀតថា s bar ណា s bar ហ្នឹងគឺអន្សំមួយជុំជុំរបស់ណាវាស្មើនឹង alpha hat បាទ alpha hat នេះ alpha abeta hat ណាអានេះណាបូកជាមួយនឹង បេតានឹងដែលនឹងបាទ BY Y3 ណា Y3 ដែរណាបាទអញ្ចឹងដូចគ្នាទៅពេលយើងយើងរកចង់រកអាល់ហ្វាណាចង់យកអាល់ហ្វាហ្នឹងគឺដូចយើងដូចគ្នាគឺអាល់ហ្វាណាស្មើអីនេះស្មើ S ហ្នឹងនេះ S ស្មើនេះ S ស្មើនេះដកណាដកអីគេដកឲ្យ B បេតា Y3 បាទដូចគ្នាណាដូចគ្នាណា អញ្ចឹងដំបូងយើងហៅតាបេតាសំណមកបេតារូបមន្តដូចគ្នាទេបាទណាគ្រាន់តែអាដេតណាដេតអឺយើងរូបមន្តអីគេដេតា C ចែកដេតា V ដល់ពេលអឺមេគុណរវាងឯកសងវិញគឺដេតា S ណាដេតា S ឯកសងបំរែំរួលឯកសងធៀបមួយចំណូលបាទណាបាទអូខេឥឡូវយើងថាអឺណា thì chúng copy trong tuần đài chứ nè ok cho anh ấy dùng gì bài tả hết trong đó và nè bé okay. beta bài và nè anh alpha hat đó và nè alpha hat và. và alpha hat và nè ok hay dùng cái này đó dùng môn mà dùng mấy data s chạy đại nè s chạy đại và nè ok và dùng nhớ tôi xe tiện và đấy nè data head data y ណាអូខេទូកមើលដូចគ្នាទេគ្រូមុនបាទណាបាទអញ្ចឹង beta head ស្មើអីគេបាទណាស្មើនឹង data s ណា data f ជួយឲ្យ data y បាទណា y បាទណាអញ្ចឹងគ្រូមុនអញ្ចឹងបាទណាអូខេអញ្ចឹងយើងអាចគណនា data s អ្នកវ៉តាវ៉តា head ណាអញ្ចឹងយើងឃើញនេះ data s នេះណាបាទយើងយកមកជុំរបស់វាបាទយកមកជុំរបស់វាបាទព្រោះអីយើងគិតជារួមអញ្ចឹងតែគិតមកជុំបាទយកមកជុំបាទណាមកជុំនៃ data s បាទចែកឲ្យ data y មកបាទ data y ដូចយ៉ាងនេះមិញនេះបាទណាបាទឃើញ0.25មែនអត់បាទនេះបាទមែនតើទៅ a2 នឹងបាទដនសាអីសំបូកជាមួយនឹងចែកវាស្មើចំនួន អញ្ចឹងមានគុណប្រាប់ទឹះនៃអាពីរនឹងគឺបោកចូលនេះស្មើ100ឬក៏អានេះ MPC អានេះ MPS បាទណាមកឆានលប្រភេទ T2 sale បាទណាអញ្ចឹងវាត្រូវបោកចូលនេះស្មើ100បាទដល់ពេល α hat វិញ α hat អញ្ចឹងគឺតាមរូបមន្តនេះមកបាទ S bar ដកឲ្យ β hat គុណនឹង Y bar ណាបាទ S bar ណា S bar នេះសំមិញណាសំណាប្រអំសំជាមជ្ឈុំបាទណាសំជាមជ្ឈុំដកឲ្យអឺ បាទតយើងរកឃើញមិនវិញហ្នឹងបាទគុណជាមួយនឹងអីគេគុណនឹង v បាទបាទ v បាទយើង v បាទយើងនេះបាទនេះណាបាទអញ្ចឹងឃើញមែនណាឃើញ -100 ឃើញ -100 បាទណាណា -100 បាទអូខេអញ្ចឹងយើងរ៉ោនទៅប្រហែលជាសល់100នឹងឯងណាបាទ โอเคអញ្ចឹងយើងរ៉ោនតើបាទជាស ਾਲ 100បាទណាអះគ្រិត100បាទនេ chánh, và, ះបូក100នេះដក100បាទណាបាទអូខេអញ្ចឹងយើងអាចធ្វើតាមនឹងបានដូចគ្នាណាឬក៏ចង់ធ្វើតាម regression ទៀតក៏បាន regression ទៀតឥឡូវយើងតាម regression ទៀតចោះណាបាទខ្ញុំលុបរូបមន្តនេះចេញខ្ញុំអោយវានៅស្អីស្កាស់ពេកបាទអូខេឥឡូវយើងចង់ធ្វើតាម s regression ណា regression បាទណា ចឹង regression យើងចូលដល់ data ដែលមកបាទហើយយក data analysis ណាការវិភាគទិន្នន័យហើយយក piece regression បាទ regression បាទអូខេចឹងកន្លែងនេះគឺ v range មកយើងគឺជា s បាទគឺជាសំសំជាអនុគមណាមានន័យថាអនុគមនោះគឺវាជាអ្នករងអធិពលនៃចំណូលបាទចំណូលច្រើនសំច្រើនចឹងយើងយកអំសំមកបាទទិន្ន័យសំមកបាទ save wins បាទណា save wins បាទយើងយកទៅដល់អស់របស់វាទៅបាទអូខេ បន្ទាប់តទៅបាទយើងដល់ពេលចំនួនដដែលណាចដោលដដែលបាទ YX ហ្នឹងគឺចំនួនដដែលណាបាទហើយ label មកហើយតោះមកយើងដាក់កន្លែងដែលយើងចង់បង្ហាញនៅក្នុងហ្នឹងមកយើងដាក់នៅនោះមកជួនគ្នាបាទអូខេមកបាទណានេះឯងណាអូខេអូវាជួនអនុបត្តិហ៎អូខេយើងយើងអាចដកចេញវិញណា โอเคអញ្ចឹងយើងជွាន់ក៏ជွាន់ទៅអីទេនេះណាអូខេណាអញ្ចឹងគេឃើញនេះណាឃើញដូចគ្នាអត់បាទណាបាទណាបាទណាអញ្ចឹងអឺការសំអំរបស់យើងណាយើងបាននេះនេះមានគុណប្រាប់ទឹះណាអា input អា echo coefficient ហ្នឹងគឺជាមានគុណប្រាប់ទឹះរបស់វាណាអានេះ intercept ណាស្កាត់អញ្ចឹង -100 ហើយនឹង អឺបេតារបស់យើងនេះបេតានេះអានេះអាល់ហ្វានេះបេតាណាឃើញ0.25ណាអូខេអញ្ចឹងយើងអាចសាកល្បងបាទជាមួយនឹងឧទាហរណ៍លំហាត់ហ្នឹងតើបាទអូខេណាអញ្ចឹងខ្ញុំបាញ់ពន្យល់ហើយមែនវារបៀបនៃការគ្នារអនុគមហ្នឹងបាទណា ចឹងយើងមានទៅហើយយើងអាចរកអង្គបានយើងមានអង្គអាចបង្កើតទិន្នន័យបានបាទណាអូខេឥឡូវយើងចូលចောင်းឥឡូវរបៀបគូទៀតឥឡូវយើងបៀបរបៀបគូបន្ទាត់នេះទៀតចុះណាបាទណារបៀបគូបាទអូខេឥឡូវយើងមើលរបៀបគូទៀតចុះបាទរបៀបគូណាអញ្ចឹងយើងកាលណាយើងរបៀបគូយើង insert មកហើយយក chart បាទណា chart ហ្នឹងគឺយើងយកនេះអាអា scatter plot បាទណានេះគឺ scatter plot ហើយណាមានមានអ័កឈមនិងអ័កដេកអញ្ចឹងបាទហើយយើងយកឲ្យ smooth smo មកបាទយកឲ្យ smooth មកបាទណា

បាទលៀបគុកយើងទាញមកក្រោមហ្នឹងដល់តែវាអត់តន់នេះស្រួលបាទណាដាក់លឿននេះមកណាដាក់លឿននេះមកទៅបាទសូមមើលបាទអូខេណាអញ្ចឹងយើងคลิกលឿអាអារូបហ្នឹងទៅហើយយើង ហុំណាបាទអូខេណាចឹងដាក់ចឹងមកបាទយើងคลิกលើអាអាហ្នឹងទៅយើងយក select data select data ណាដូចយើងធ្វើនៅក្នុងនៃកម្មហ្នឹងណាយើងធ្វើដូចនៅក្នុងអឺ អឺមានទីពីរចឹងណាតើតងហឿងអីហឿង poverty ណាបាទអូខេចឹងយើងអឺណាយើងមានសេរីហ្នឹងបាទសេរីហ្នឹងដាក់ឈ្មោះមកអា consumption ហ្នឹងតើបាទណា consumption ហ្នឹងមកបាទ consumption ណាហើយតម្លៃ x value របស់វាគឺជាអីណាបន្ទាត់ដេកតដេកគឺចំណូលឈគឺចំណាយបាទណាចឹង x ហ្នឹងយើងយកអឺចំណូលមកដាក់មកបាទចំណូលបាទណាចំណូល đi nó cầm nâu và nè và đã đọc oh, vào viên tới và ok nè ở đây là chấm dọt vai cứ dương dốc à, okay, và chấm nè chấm nài và xăm nè ok những đại oh, đó vai vô tới và nè mơ mình sao chọn cái này nữa nè โอเคណាអាចបតោចតិចតើធំពេករបាក់មើវិញណាអូខេណាអញ្ចឹងទិសលេច data ដដែលហ្នឹងបាទណាអូខេអញ្ចឹងយើងធ្វើឡើងវិញដោយសារមាញ់វានេះពេលដាច់បាត់ណាបាទអញ្ចឹងយើងដាក់ក្នុង Samsung ហ្នឹងមកបាទលូតរត់សក់ខ្មៅអូខេ x គឺជាចំណូលរបស់វា អដេកបាទអដេកជាចំណូលមិនអញ្ចឹងណាតំណាងចំណោអឆវាយគឺជាតំណាងឲ្យចំណាយបាទចំណាយយើងដាក់ចំណាយចូលមកបាទណាបាទអូខេណាបន្តមកយើងដាក់ឈ្មោះហើយហើយអូខេណាយើងចៃតអូខេទេបាទចៃអូខេទេចាញ់ហើយបាទ đỡ đồ chứ. Ừ lớp chào mò tứt nhây nhây đi. Ba. Okay nà, mình lãng vĩnh tí để sao mình được error ở trâu sao. Ba okay, lỡ mình lãng vĩnh nà. À. Chừng mình chộ cái insert đồ đail uh, và insert, insert mò ba. Nà. Rồi vô sketch the plot nó vô à smooth set the plot nó mò ba. โอเคអញ្ចឹងចេញពីហ្នឹងយើង select data មកបាទ select data មកបាទណាអញ្ចឹង select data មកគឺឥឡូវយើងលុប series នឹងចោលបកកើត series ថ្មីបាទណា OK consumption ដឹងតើបាទ C យ៉ាងមកបាទ OK ហើយ Y range X range របស់យើងគឺអីបាទគឺចំណាយបាទណាចំណូលសំទោសណាចំណូលបាទ ដល់ពេល y value គឺអឈោបាទអឈោគឺ total consumption បាទណាមិនអាដេកបាទមិនអាដេកណាអូខេអញ្ចឹងប៉ណ្ណឹងគឺអូខេទៅបាទណានេះអញ្ចឹងយើងបានសមីការនឹងហើយបាទសមីការនេះបាទណាបន្ទាត់មិញហ្នឹងបាទពពតមិញហ្នឹងគឺជាការ៉ាស់របៀបហ្នឹងដូចយើងឃើញក្នុងក្នុងរបស់យើងអញ្ចឹងណាវាចាប់ពី100ទៅបាទរបៀបហ្នឹងបាទហើយណាយើងអាចបង្ហាញ label ក៏បានណា trend line របស់យើងគឺអត់អីទេដោះស្រាយរបស់យើងដូចគ្នាណាអូខេនេះអញ្ចឹងយើងអាចប៉ុណ្្នឹងទៅបានហើយហើយយើងសមីការហ្នឹងគឺស្មើអីគេណាស្មើនឹង100បាទបូកឲ្យ 0.75y បាទណាបាទសមីការរបស់យើងហ្នឹងណាបាទនៅថាយើងសរសេរទៅគឺបាទ c ណា c ស្មើនឹងបាទ100បូកនឹង 0 0.75y បាទណាបាទអូខេចឹងរបៀបហ្នឹងណាបាទចុះឃើញនេះ100នេះបាទ100អូខេបាទចឹងសាក់លងចូលខ្លួនឯងបាទអូខេចឹងខ្ញុំចូលទៅបន្តទៀតខាត់ពេលបាទ okay The ច no ានឹងការកំណាកាគណនីអនុគមនៃការគូសបន្ទាត់ graph របស់វាហ្នឹងបាទចាឥឡូវយើងមកមើលមួយទៀតដំណោណាដំណោដំណោលើការអន្សំបន្ថែមណា marginal propensity to save បាទណា MPS បាទ MPS បាទចឹង MPS ហ្នឹងគឺជាផលធៀបរវាងបម្រែបំរួលនៃការអន្សំ saving ហ្នឹង data S ហ្មងហ្នឹង data S ហ្មងហ្នឹងធៀបជាមួយនឹងបម្រែបំរួលនៃប្រាក់ចំណូលបម្រែបំរួលនៃប្រាក់ចំណូលបាទ โอเคអញ្ចឹង MPS ហ្នឹងគឺស្មើ data S ចែក data V វិញយើងនិយាយក្នុងរូបមន្តហ្មងអញ្ចឹងណាបាទអញ្ចឹងវាអាចស្មើនឹង B ដែល B ហ្នឹងគឺមានគុណប្រតឹសកន្លែងហ្នឹងយើងថាដាក់បេតាក៏បានដែរណាដាក់បេតាក៏បានដែរបេតាអាល់ហ្វាហ្មងហ្នឹងបាទណាបាទហើយ B ហើយ B គឺមានគុណប្រតឹសនៃអនុគមសំឡំដែលមានរៀងអញ្ចេះប uh, ាទ S ស្មើ be, A And, um, like + B V អញ្ច um, like ឹងណាបើថាកុំអោយយើងកុំអោយដូចគ្នាយើងដាក់អាល់ហ្វា+បេតា V វិញក៏បានដែរណាប៉ុន្តែដូចតែគ្នាទេយើងចង់តាំងអីតាំងទេបាទណា បាទអញ្ចឹង MPS មានតម្លាយបើ MPS មានន័យថាម៉េចណាបាទ MPS ហ្នឹងបង្ហាញអំពីចំណែកនៃប្រាក់ចំណូលក្នុងឯកតារូបិយវត្ថុដែលជារៀលឬជាដុល្លារដែលមានទំនោរទៅរកការសន្សំបន្ថែមបាទទៅសន្សំបន្ថែមណាដោយករណីមួយអញ្ចឹង data S របស់យើងដែលចែក data Y ទៅឃើញ beta ស្មើ0.25ណារបស់ MPC ស្មើនឹង0.75អញ្ចឹង data S ចែក data Y យើងឃើញ0.25អញ្ចឹងមានន័យថាម៉េចណា MPS អានេះមានន័យថាម៉េចណា អះណាក្នុងករណីមិននេះ MPS ស្មើប៉ុន្មានបាទណាណានេះហ្នឹង MPS របស់យើងគឺអានេះ MPC ណាចុះ MPS ស្មើ0.25យើងគឺតាមអនុគមមិនទេគឺ0.25មានន័យថាអឺក្នុងមានន័យថានៅពេលដែលចំណូលកើនឡើង1ដុល្លារអ្នកប្រើប្រាស់នឹងមានចំណូលសំណាចំណូលទទួលការសំគាត់នឹងចង់សំចំនួន 25សេនបាទ0.25ដុល្លារណាបាទគេមានដូចយ៉ាងចឹងបាទឬក៏នៅពេលដែលមានគាត់មានចំនួនបន្ថែម10000រៀលគាត់នឹងអន្សំបាទគាត់នឹងមានទំនោរទៅរកការអន្សំ2500រៀលហ្នឹងយើងនិយាយចឹងហ្មងណាបាទអូខេអញ្ចឹងវិធីមួយទៀតដែលយើងអាចរកតាមហ្នឹងក៏បានយើងអាចយកណាដោយសារតើអន្សំវា S ហ្នឹងស្មើ V - C ណាចំនួនដកឲ្យចំណាយអញ្ចឹងមានន័យថាចំនួនគឺ100% ហើយចំណាយប្រមាញ់អមានថា0.75ថ្ងៃ75%ណាអញ្ចឹង100%យើងអាចយើងអាចដាក់តម្លៃស្មើ1 1 100%ណាហើយយើង MPC របស់យើងមែន0.75បាទ75%អញ្ចឹងណាអញ្ចឹងមានថា1 - 0.75ទៅក៏ឃើញ MPS ដែរបាទអញ្ចឹង1 - 0.75គឺ0.25មិញហ្នឹងដែលយើងរកឃើញមិញហ្នឹងបាទណាបាទអូខេឥឡូវជាឧទាហរណ៍ដែលមានលេខដូចហ្នឹងមកនិយាយកគ្នា MPC MPS ណា ចឹងបើយើងមានជាអញ្ចឹងយើងអាចរក MPC MPS ជា1 1យឹងទៅបាទបំរែបំមបំរែម្រួលអញ្ចឹងទៅបាទណាមកថា A B C D អញ្ចឹងទៅមកលោ A រកបាន20 24000គាត់ចំណាយ24110អញ្ចឹងសំមកមិនសំស្មាននឹងដក100គាត់ខាតវិញណាគាត់ទៅពេលគេវិញបាទណាបាទអញ្ចឹងឥឡូវយើងរក MPC សិនណាហើយបន្តមកគាត់រកបានបន្តទៀត25000 ប uh, ាទហើយច uh, uh, ំណាយ25000ដែរណាអញ្ចឹងបាទតាមរយៈហ្នឹងយើងមើលអឺចំណូលខុសគ្នាប៉ុន្មាន25000ដកឲ្យ24000ហ្នឹងឃើញប៉ុន្មានឃើញ1000បាទ1000បាទហើយដល់ពេលចំណាយអឺ25000ដកឲ្យ24110ទៅឃើញប៉ុន្មានឃើញ890អញ្ចឹងយក890ចែក1000ហ្នឹងទៅយើងឃើញ0.89អញ្ចឹង MPC ហ្នឹងមកផ្សំ0.89បាទណា មានតែមួយមានតែមួយណាបាទនិយាយឡើងវិញមាន័យថានៅពេលដែលចំណូលកើតឡើង1ដុល្លារណាគាត់នឹងចាយគាត់នឹងមានទំនោរទៅរកការចាយ0.89ណា0.89ដុល្លារឬក៏ថា89សេនណាបាទ89សេនអូខេហើយសំអញ្ចឹងដែរយើងហៅសំគឺយើងណាករណាអានេះអាទី1អេនេះសំបានប្រហែលតอมបានដកណាដក110 អាចព the ាក right? <sharpness> ់គេណាហើយដល់ពាក់ B ហ្នឹងគឺសមបាន0បាទអញ្ចឹងយក0 - 110បាទ--បូកវិញបាទអញ្ចឹង110ចែកឲ្យ data y ដដែលគឺ1000បាទ1000គឺ0.11អញ្ចឹងវាក៏ស្មើជាមួយនឹង1ដល់ឲ្យ0.89ក៏ឃើញនឹង0.11ដែរបាទណាយើងធ្វើដូចគ្នាមកយើងឃើញអញ្ចឹងទៀតណាអាក្រមនេះអញ្ចឹងដែរ y គឺខុសគ្នា1000រហូតអញ្ចឹងយើងបាយជានីយច្រើនទេបាទដល់1000រហូតមក ឯដាតាស៊ីអានេះដកអានេះមកបាទ25850ដក25850អញ្ចឹង85ចែក100ចូល85ណាពួរអន្សមមានដែរ150ដក0 150អញ្ចឹងចែក0.15អញ្ចឹងປີនេះបោកចុះនេះគឺស្មើ1ដែរណាសំខាន់ថាປີនេះធ្វើម៉េចបោកចុះនេះស្មើ1បានត្រូវណាបាទបើមិនជាខុសមាននេះថាបើមិនជាបោកអត់ស្មើ1យើងគ្នារឯខុសហើយអញ្ចឹងឆែកឡើងវិញបាទណាយើងចាក់ខ្ិលគ្នារដែរយក1ដកអានេះទៅគឺអានេះហីបាទណា បាទអូខេឥឡូវយើងចប់តែត້ອງនឹង MPC MPS បាទអញ្ចឹងសំខាន់នឹងយើងយល់ហើយហើយអាហ្នឹងគឺយើងនឹងប្រើទៅមុខទៀតណាសូមមកចេះផងបាទទៅមុខទៀតយើងប្រើហ្នឹងតទៅរឿងមេគនបាទមេគនសេដ្ឋកិច្ចបាទអូខេឥឡូវយើងមើលកត្តាកំណត់ដល់ការវិនិយោគបាទទីមួយចំណូលទី2សាច់ដើមទី3ការរំពឹងទុកបាទចំណូលណាអឺណាអ្នកវិនិយោគគាត់រំពឹងថាវិនិយោគទៅនឹងមានចំណូលខ្ពស់ណានឹងមានដំណលកើនឡើងអីហ្នឹងទៅបាទណា ប <laughs> <laughs> ាទគាត់នឹងរកចំណូលបានគាត់វិញ្ញោគឲ្យចំណូលនឹងនឹងអាចរ៉ាប់រងការចំណាយឲ្យអាចសល់ចំណេញទៀតបាទអញ្ចឹងចំណូលគឺទូទៅនៅក្នុង மே ក្រូគឺការរំពឹងនៃការចំណូលគឺអាចប្អាយទៅលើប្រាក់ចំណូលរបស់គ្រួសារម្នាក់ម្នាក់អញ្ចឹងប្រាក់ចំណូលរបស់គ្រួសារម្នាក់នេះរូបបកុលម្នាក់ម្នាក់គឺបានមកពីណាបានមកពី GDP ណាបាទអញ្ចឹងកំណាផលិតផលក្នុងសកលសរុបកើនឡើងបាទ គេនឹងចាយច្រើនអញ្ចឹងទៅគឺអឺលក់ដាច់ច្រើនអញ្ចឹងវិនិយោគនឹងកើនឡើងបាទអញ្ចឹងបើសិនជា GDP កណ្ដាធំគេនឹងមានហៅថាសິດកិច្ចកណ្ដាធំអញ្ចឹងអឺវាធ្វើឲ្យមានការតែកទាញខ្លាំងដែរដល់ការវិនិយោគបាទណាអញ្ចឹងវិនិយោគនឹងអាចនឹងប៉ឹងថាមានចំណូលច្រើនកើនឡើងក៏វាតអាស្រ័យនឹង GDP នឹងវាគមានកំណើនដែរបាទណាហើយគណនាចំណើនកំណើនមានថាមនុស្សមានចំណូលច្រើនជាងមុនអញ្ចឹងគាត់នឹងចាយច្រើនជាងមុនណា វាតតងចំនួនមនុស្សជាងដែរណាមនុស្សច្រើនចំណាយច្រើនហ្នឹងទៅបាទអញ្ចឹងសិតសិតកិច្ចហ្នឹងកាន់តែធំអញ្ចឹងវាធ្វើឲ្យការវិនិយោគនឹងកាន់ឡើងដែរបាទមកទៀតថ្លៃដើមថ្លៃដើមទាំងអស់តតងពិសេសគឺថ្លៃដើមវិនិយោគទៅជាអត្រាការប្រាក់ឯហ្នឹងណាថ្លៃដើមមូលទុនដែលយើងមកប្រើបាទថ្លៃដើមនៃដើមទុនដែលយើងមកប្រើបាទហើយនឹងថ្លៃដើមផ្សេងៗទៅដូចជាកំឡុងពលកម្មឯខាងដើមហ្នឹងក៏ ចតជាចារតពលទៅដល់ការតេកទៀងវិនិយោគដែរបាទមកថ្លៃដើមនឹងកណ្ណាទាបបាទអញ្ចឹងថ្លៃដើមនឹងគឺដោយចំនួនវាដំណាក់ដំណងស្របគ្នាណាគេថាបើសិនជាសម្ពងវិទ្យាវិក្កាកណ្ណការអញ្ចឹងចំនួនកណ្ការដែរណាចំនួនកណ្ណការអញ្ចឹងនឹងតេកតេកទៀងវិនិយោគកណ្ណការច្រើនដែរបាទហើយបើសិនជាថ្លៃដើមហ្នឹងគឺផ្ទុយណាផ្ទុយពីការតេកក្នុងកํานានវិនិយោគណាបាទថ្លៃដើមកណ្ណការពោះកណ្ដែ អឺណែកាត់បំថយណាឬក៏រៀបរៀងដល់ការវិនិយោគតែតាមការទៅទាបកាន់តែលើកទឹកចិត្តដល់ការវិនិយោគកានតៈទាញការវិនិយោគមកការឡើងបាទមកទីការរំពឹងຕົកបាទការរំពឹងຕົកណារំពឹងຕົកអំពីណាផ្សេងៗដល់រឿងរំពឹងຕົកនេះពេលអនាគតអំពីការប្រែប្រួលឬក៏តកតនកម្ម្នាធុរកិច្ចអញ្ចឹងទៅបាទបើសិនជាមានកម្ម្នាធុរកិច្ចកាន់តែខ្លាំងអាហ្នឹងគឺក៏តេទៀងវិនិយោគដែរណាមកគេរំពឹងណាការរំពឹងຕົកចំពោះអឺ ណេះថ្លៃដើមអញ្ចឹងក៏អាចដែរនឹងថ្លៃដើមនៃកាវីយោគណាស់បើសិនជារំពឹងຕ້ອງថាថ្លៃដើមតែកចោះអញ្ចឹងគេនឹងអាចនឹងមកកានកាវីយោគឬក៏ការរំពឹងຕົកអំពីណាស់ការប្រែប្រួលច្បាប់ដែលកាន់តែផ្សារអញ្ចឹងក៏អាចតែកទាញដែរបាទឬការរំពឹងຕົកចុងក្រោយគឺការរំពឹងຕົកជាពិសេសសំខាន់ជាងគេគឺយុទ្ធសាស្ត្រនយោបាយណាស់ស្ថានភាពនយោបាយណាស់តែបើរំពឹងថាការស្ថានភាពនយោបាយมันល្អទៅវាប៉ះពាល់ដល់កាវីយោគដែរណាស់ កិតថាល្អអានឹងនឹងកើតនឹងនឹងនឹងកើនឹងការតែកទាញដល់វិញ្ញោគបាទអូខេឥឡូវយើងឧទាហរណ៍កតាកំណត់វិញ្ញោគប្អាយលើតែនេះមួយចោះណាប្អាយលើតែចំណាយឆ្លៃដើមនៃនៃទុនវិញ្ញោគណាបាទទុនវិញ្ញោគណាបាទអញ្ចឹងណាយើងមើលណាមកថាតកតងនឹងយើងមានទុនឆ្លៃដើម10 10%និង5%ណាលើលើអឺ ដើមតុនតែយកមកប្រើប្រាស់ហ្នឹងបាទណាអូខេអញ្ចឹងអឺអានេះគឺជាទឹកប្រាក់វិនិយោគសរុបបាទណាអានេះគឺប្រចេក ABC ហ្នឹងទៅបាទប្រចេក number ឬប្រចេក name អញ្ចឹងទៅបាទហើយ annual revenue per 1000 invested ណាបាទចំណូលប្រចាំឆ្នាំក្នុងប្រាក់ទឹកប្រាក់1000ដុល្លារដែលគេវិនិយោគបាទដែលគេវិនិយោគអញ្ចឹងក្នុង1000តែបានវិនិយោគបើសិនជាបាន1005បាទចាហ្នឹងមាននេះជា ពោះព okay. <fella> ោះប exactly. yeah. well, to ាន uh. បាន105ឡើង150%ហ្នឹងណាបាទអូខេអញ្ចឹងនៅពេលដែលឆ្លៃដើមក្នុង1000ដុល្លារដែលគេវិនិយោគហ្នឹងការប្រាក់ប្រចាំឆ្នាំ10%គឺអស់100ហ្នឹងអស់100ហ្នឹងណាជាអញ្ចឹងបានតែប្រាក់ចំណេញប្រចាំឆ្នាំបានតែ1004ទេណាបាទយកអានេះដកអានេះទៅគឺអានេះបាទណាតែបើសិនជា5%វិញគេបានដល់1000 95បាទគឺអស់តែ50ទេណាបាទ បន្តែបើសិនជាចំណូលលើការវិនិយោគហ្នឹងចំណូលគេហៅថា return on investment អាហ្នឹងវាទៅទៅណាចំណូលលើការវិនិយោគបាទអឺបាន120ទេក្នុង1000ដុល្លារណាហើយថ្លៃដើម100គឺយើងសល់តែប្រាក់ចំណេញដល់សល់តែ120ទេបើសិនថ្លៃដើម50បាន170ដែរណាបាទអញ្ចឹងយើងធ្វើអញ្ចឹងមករហូតមកណាអញ្ចឹងបើសិនជាណា សម្រាប់ថ្លៃដើម10ដុល្លារណាពីអឺសំទោ10%អត្រាការប្រាក់10%លើមូលទុនឬទុនដើមទុនវិនិយោគហ្នឹងគម្រោងអេសទៅរួចទេបើមិនដូច្នេះយើងបានតែ90ដុល្លារទៅលើ1000ណាបាទមានន័យថាប្រមាណជា%បាទណាប្រមាណ% 90លើ1000 9%យังទៅបាទមានន័យថាអត្រាអត្រាវិនិយោគរបស់យើងបាន19%ក្នុងមួយឆ្នាំណាអញ្ចឹងបើមិនជាការប្រាក់10%មិនទៅរួចបាទអញ្ចឹងយើងខាតបាទណាបាទណា បាទអញ្ចឹងបាទអត្រាវិនិយោគបានតែបើសិនជាមុនហ្នឹងអាថាដូចជា110អីនេះ110យើងយើងបាន10 11%អញ្ចឹងយើងអត្រាការប្រាក់តែ10%អូខេប៉ុន្តែនៅនៅទូទាត់អាចំណាយផ្សេងទៀតអានេះចូលតែចំណាយទៅលើដើមទុនទេណាដើមទុនវិនិយោគទេតែបើសិនលចំណាយផ្សេងៗទៀតអញ្ចឹងរត់រួចតាំងពីមុនមកបាទណាបាទហើយអឺ បើសិនជាថា5ថា5%គឺបាទនៅតែអាចទៅរួចល َهُ ដល់นอกគម្រោងចុងក្រោយ GX នោះបានទៅតែរួចបាទទៅតែរួចណាបាទតែបើសិន10%អត់ទៅរួចតាំងពី S ម៉េះបាទណាបាទអញ្ចឹងអឺតើតែធ្វើ10 1%ឬក៏13%ណាឬក៏ដល់ណេះប៉ុន្តែនេះគឺអត់ទាន់និយាយពីការចំណាយអីផ្សេងទៀតផងណាបាទបើសិនជាអាចចំណាយនោះទៀតធ្ងន់ទៀតរឹតតែរបាក់ក្នុងការវិនិយោគបាទ โอเคនេ đô, phôn, ka, ះច pra, ឹងការប្រើប្រាស់ការវិនិយោគហ្នឹងគឺវាអាចតែសាតែទៀតណាតទៅក្នុងផលិតផលជាតិសរុបបាទណាបាទកញ្ញាមានផលិតផលជាតិសរុបកាន់តែច្រើនឬក៏យើងមាន GDP កាន់តែខ្ពស់ណាបាទយើងអាចតំណាងដោយផលិតផលជាតិសរុបរបស់យើងយើងប្រើផលិតផលក្នុងសកលសរុបបាទណាចឹងផលិតផលក្នុងសកលសរុបកាន់តែកើនចឹងវាអាចនឹងតក្កទាញការវិនិយោគដែរបាទមកទៅតាការផ្លាស់ប្ដូរពុនបាទការផ្លាស់ប្ដូរពុនហ្នឹងបើសិនជាប្រាស់ៗការផ្លាស់ប្ដូរទៅធ្វើឲ្យ អ្វីជាមានដល់ការវិនិយោគហ្នឹងគេហ្នឹងកាត់បន្ថយការវិនិយោគដែរបាទអត្រាការប្រាក់ដូចយើងនិយាយមិញបាទណាក៏វាផ្ទុយជាមួយនឹងការវិនិយោគដែរបើសិនជាការប្រាក់កាន់តែឡើងបាទវិនិយោគកាក់ចុះបាទកតានយោបាយណាយើងនិយាយហ្នឹងណានយោបាយកាន់តែល្អវានឹងធ្វើឲ្យវិនិយោគកាន់តែស្អាតនេះមានន័យថាកាន់តែមានស្ថិរភាពល្អហើយនេះចង់និយាយស្ថិរភាពបាទណាស្ថិរភាព

យើងបូកអាហ្នឹងមកចោលគ្នាទៅឃើញអន្សំរបស់ជាតិបាទណាបាទឃើញអន្សំរបស់ជាតិណាបាទឃើញអន្សំរបស់ជាតិបាទណាហើយដល់ពេលយើងរកអត្រានៃការអន្សំរបស់ជាតិធ្វើម៉េចយើងយកការអន្សំរបស់ជាតិចែកជាមួយនឹង GDP ចែកមួយចំនួនទៅចំនួនសរុបទៅយើងឃើញការអន្សំអត្រាអន្សំរបស់ជាតិហើយហើយគុណ100ទៅឃើញប្រមាណ%ហើយបាទណាអញ្ចឹងយើងធ្វើនិយាយថានេះក្នុងកអនេះរោគ4ហ្នឹងបាទរោគ4 ឯមួយគឺរកអន្សំឯកជនអន្សំរបស់រដ្ឋអន្សំរបស់ជាតិហើយនឹងអត្រាអន្សំរបស់ជាតិអញ្ចឹង4 4ណាបាទកខកហ្នឹងគឺ4 4ទាំងអស់បាទណាបាទដល់ពេលអឺនេះគឺយើងមានទិន្នន័យចំណូលចំណាយអញ្ចឹងទៅហើយយើងក략នីណាអឺជា AMPC MPS ណា AMPC MPS គឺតាមមួយមួយហ្នឹងបាទរកតាមមួយមួយមកបាទអញ្ចឹងជាតារាងធ្វើដូចម៉េចមកអាតារាងក략នីម៉េចបាទ โอเคហើយបង្កើតអនុគមចំណាយនិងអនុគមសំអញ្ចឹងខ្ញុំបង្ហាញក្នុង Excel វិញហើយបាទបង្កើតអនុគមចំណាយនិងអនុគមសំអញ្ចឹងដើម្បីបង្កើតបានយើងប្រើរក data y data c data s បាទទីនេះហ្នឹងគណនឲ្យ s មកទៀតមកបាទរក data s មកហើយរកមជុំនៃ y មជុំនៃ c មជុំនៃ data ទាំងអស់ហ្នឹងបាទហើយមកមជុំនៃសំអីហ្នឹងហើយយើងគណនាឃើញហើយតាមបញ្ជាបាទណា Excel ក៏បានធ្វើតាមដោយដៃក៏បានបាទអញ្ចឹង បាទអញ្ចឹងសូមអរគុណចំពោះការយកចិត្តទៅដាក់ស្ដាប់តាមដានស្ដាប់របស់អ្នកទាំងអស់គ្នាបាទអូខេអញ្ចឹងពេលនេះខ្ញុំសូមលាតាមនេះយើងជួបគ្នានៅពេលក្រោយបាទសូមអរគុណបាទ